គ្មានមិត្តពិតប្រាកដហើយក៏គ្មានសត្រូវថិតថេរដែរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពពាក្យដែលបានលើនៅក្នុងប្រធានបទថ្ងៃនេះជឿថាធ្លាប់បានលើកន្លងមកហើយព្រោះពាក្យទាំងនេះច្រើនតែគេយកមកប្រើក្នុងឆាកនយោបាយជាញឹកញាប់អ្នកនយោបាយទោះជាវាយប្រហារជេរបញ្ចោលគ្នាខ្លាំងយ៉ាងណាក្តីនៅទីបំផុតពេលស្រស់ស្រួលគ្នារឿងផលប្រយោជន៍ឬឱកាសផ្ដល់ឲ្យភាពជាសត្រូវដែលធ្លាប់កើតឡើងនឹងបាត់បង់ទៅវិញមួយរំពេចคล้ายជាមិត្តយ៉ាងជិតស្និទ្ធនឹងគ្នាដោយមិនអៀនខ្មាស់រឿងនេះយើងប្រហែលជាធ្លាប់ឃើញខ្លះៗហើយបើមិនច្រើនក៏តិចដែរក៏ប៉ុន្តែយើងក៏មិនដឹងដែរថាសុភាសិតនេះមានប្រភពចេញមកពីណាទេប៉ុន្តែអ្វីដែលយើងដឹងនោះគឺពេលយើងសិក្សាអំពីរឿងសាមកុកការយកសុភាសិតនេះមកប្រើហាក់ដូចជាស្រមនិងមើលទៅហាក់ដូចជាប្រសើរទៀតផងចាប់តាំងពីឆាវចូលមកគ្រប់គ្រងអំណាចយ៉ាងពេញលេញនៅក្នុងរាជធានីមកគេគិតចង់តែកម្ចាត់លាវប៉ៃដែលមើលទៅដូចជាមានអនាគតល្អនិងអាចបង្កើតបញ្ហាធំបាននៅពេលអនាគតព្រោះមានលីពូចូលមកបន្ថែមកម្លាំងដល់គេដូច្នោះបានជាឆាវប្រើអបាយកលឲ្យលាវប៉ៃនិងលីពូបែកបាក់គ្នាក្រោយមកពេលយុនស៊ូលើកទ័ពទៅវាយក្រុងរបស់លាវប៉ៃទើបធ្វើឲ្យលាវប៉ៃមានសត្រូវខ្លាំងសំខាន់ម្នាក់ទៀតរហូតដល់ទីបំផុតត្រូវផ្លាត់ស្នៀតក្រោមដៃលីពូលាវប៉ៃរត់ចូលមកជាមួយនឹងឆាវនៅរាជធានីនេះចាត់ទុកថាជាលើកដំបូងដែលលាវប៉ៃមកសុំចូលជាមួយនឹងឆាវបន្ទាប់ពីឆាវមានអំណាចរួចហើយឆាវដែលមុននេះចង់កម្ចាត់លាវប៉ៃប៉ុន្តែឃើញស្ថានភាពអំណោយផលដល់គេដូចនេះគេក៏ទទួលលាវប៉ៃដោយចិត្តសោមនស្សពេលឃើញថាលាវប៉ៃមកគ្រាន់តែប្រើខួរក្បាលប៉ុណ្ណោះឆាវចាប់ផ្ដើមប្រើខួរក្បាលនឹងថ្វីមាត់ទៅបញ្ចុះបញ្ចូលកងកម្លាំងផ្សេងជាពិសេសស៊ុនឈីនិងលីពូដែលពីមុនធ្លាប់តែតាមសម្លាប់គ្នាមិនត្រឹមតែប៉ុណ្ណោះថែមទាំងធ្វើឲ្យលីពូនិងលាវប៉ៃមកត្រូវរើគ្នាវិញទៀតផងប៉ុន្តែគ្មានមិត្តពិតប្រាកដសត្រូវថិតថេរឡើយនៅទីបំផុតឆាវប្រើវិធីសាស្ត្រដើមគឺញុះញង់ឲ្យលីពូនិងលាវប៉ៃបែកបាក់គ្នាម្ដងទៀតជាលើកទី2ហើយក្រោយមកក៏ចង់កម្ចាត់លីពូចោលទៀតអាចនិយាយបានថាឲ្យប្រកាសប្រជាមិនបានពេលលីពូមកច្បាំងនៅលាវប៉ៃឆាវក៏ធ្វើជាបង្ហាញភាពរីករាយនិងចូលរួមជាមួយនឹងលាវប៉ៃនិងបានក្លាយជាមិត្តនឹងគ្នាម្ដងទៀតនៅទីបំផុតលាវប៉ៃបានរត់គេចចេញពីឆាវជាថ្មីម្ដងទៀតបន្ទាប់ពីច្បាំងជាមួយនឹងលីពូរហូតខ្សោយកម្លាំងទោះជាមុននេះបានក្លាយជាមិត្តនឹងគ្នារួចទៅហើយក្តីប៉ុន្តែបន្ទាប់ពីបានសាកល្បងចិត្តរួចហើយឆាវបានបញ្ជាមនុស្សឲ្យកម្ចាត់លាវប៉ៃដោយគ្មានអាឡោះអាល័យរឿងរ៉ាវក្នុងរឿងសាមកុកមុននឹងបែកខ្ញែកគ្នានិងបង្កើតជានគរសំខាន់នៅលើដែនដីចិនជានគរទាំង3នោះបណ្ដាមេដឹកនាំតែងតែសហការគ្នារួចកាប់សម្លាប់គ្នាយ៉ាងនេះវិលទៅវិលមករហូតបង្ហាញឲ្យឃើញយ៉ាងច្បាស់ថារឿងផលប្រយោជន៍ពួកគេគ្មានមិត្តពិតប្រាកដនិងសត្រូវថិតថេរឡើយលាវប៉ៃជាមនុស្សមានគុណធម៌ប៉ុន្តែគុណធម៌របស់លាវប៉ៃក៏នៅតែមិនអាចបង្ហាញឲ្យឃើញបានច្បាស់ថាគេមានភាពស្មោះត្រង់នឹងនរណាម្នាក់ឲ្យប្រកាសឡើយវាមិនខុសអីពីឆាវដែលយើងដឹងច្បាស់តាំងពីដើមមកហើយថាការពិតឆាវមិនដែលទុកចិត្តនរណាឡើយហើយការដែលគេខ្លែងធ្វើអំពើល្អនិងបញ្ចុះបញ្ចូលគេឯងនោះក៏ដោយសារតែមានផលប្រយោជន៍ចំពោះខ្លួនឯងនិងកូនចៅរបស់ខ្លួនតែប៉ុណ្ណោះអ្នកខ្លះអាចនិយាយថាអីចឹងហើយបានជាអ្នកអានសាមកុកមិនសូវចូលចិត្តឆាវប៉ុន្តែប្រសិនបើយើងពិចារណាឲ្យច្បាស់លាស់មិនតែឆាវទេសូម្បីតែអ្នកផ្សេងសុទ្ធតែគិតនឹងធ្វើដូចគ្នាទាំងអស់ព្រោះកុំភ្លេចថាបើដើរចូលក្នុងភ្នក់ផ្សែងហើយផ្សែងនឹងចូលភ្នែកដូច្នេះប្រកាសណាស់ថាក្នុងការរស់នៅគ្មានពាក្យថាមិត្តពិតប្រាកដនិងសត្រូវថិតថេរឡើយមានតែផលប្រយោជន៍ប៉ុណ្ណោះដែលនៅក្នុងខួរក្បាលនិងគំនិតរបស់មេដឹកនាំពិតប្រាកដសុខចិត្តឈឺចាប់ដើម្បីជ័យជំនះដើម្បីជោគជ័យពេលខ្លះមេដឹកនាំក៏ត្រូវតែចេះគិតនិងលះបង់ទោះជាការលះបង់នោះអាចនាំមកនូវការឈឺចាប់ក៏ដោយដើម្បីជោគជ័យពេលខ្លះមេដឹកនាំក៏ត្រូវតែចេះគិតនិងលះបង់ទោះជាការលះបង់ទៅនោះនាំមកនូវការឈឺចាប់ក៏ដោយករណីសិក្សាដ៏សំខាន់និងគួរឲ្យចាប់អារម្មណ៍ទាក់ទងទៅនឹងការគ្រប់គ្រងមនុស្សរបស់ឆាវបានក្លាយជាគំរូដែលបង្ហាញឲ្យអ្នកអានជាច្រើនឃើញយ៉ាងច្បាស់ថាឆាវក្រៅពីគេជាមនុស្សពូកែហើយគេថែមទាំងមានគំនិតជ្រាលជ្រៅនិងមានភាពជាអ្នកដឹកនាំខ្ពស់ហើយករណីសិក្សាដែលនិយាយនេះគឺករណីកាត់ក្បាលនីតិហ៊ានជំនិតរបស់ខ្លួនម្នាក់ដើម្បីបង្កើនទឹកចិត្តនិងកម្លាំងចិត្តដល់កងទ័ព
នេតិហ៊ានម្នាក់នោះគឺអងហៅមានគ្រាមួយដែលប្រធានក្រុមទាំង4នាក់គឺឆាវឆាវលីពូលាវបៃនិងស៊ុនឈឺបានរួមដៃគ្នាដើម្បីកម្ចាត់អ៊ុនសុតម្ចាស់ក្រុងឡាំងយ៉ុងខាងអ៊ុនសុនឃើញសត្រូវលើកទ័ពមកបោះជំរំទាំង4ទិសទើបពិភាក្សាជាមួយនឹងទាហានទាំងឡាយថាសង្គ្រាមលើកនេះធំខ្លាំងណាស់តើអស់លោកគិតយ៉ាងណាទីប្រឹក្សាម្នាក់ណែនាំថាក្រុងរបស់យើងនៅពេលនេះប្រជាជនកំពុងតែខ្វះខាតស្បៀងបើលោកម្ចាស់ចង់ច្បាំងជាមួយនឹងឆាវឆាវខ្ញុំយល់ឃើញថាទាហានទាំងឡាយនឹងជួបការលំបាកសូមលោកម្ចាស់ឲ្យទាហានការពារក្រុងឲ្យបានគង់វង្សចំណែកលោកម្ចាស់ត្រូវនាំគ្រួសារចេញទៅរស់នៅស្រុកហួយនាំទើបអាចមានស្បៀងអាហារអ៊ុនសិតយល់ឃើញស្របនឹងយោបល់នេះទើបឲ្យទាហានឯក4នាក់និងទាហាន100000នាក់ទៀតនៅរក្សាក្រុងចំណែកខ្លួនបាននាំគ្រួសាររត់គេចទៅនៅឯស្រុកហួយតាមការណែនាំរបស់ទីប្រឹក្សាឆាវឆាវមិនដឹងថាអ៊ុនសិតរត់គេចទើបឡោមព័ទ្ធក្រុងអស់ជាច្រើនខែស្បៀងក៏ចិត្តអស់ទើបផ្ញើទៅឲ្យស៊ុនឈៀនបញ្ជូនស្បៀង100000ថាំងមកឲ្យខ្លួនរួចប្រគល់ឲ្យអងហៅជានាយឃ្លាំងយកទៅឲ្យចែកឲ្យបានគ្រប់គ្នាអងហៅសួរឆាវឆាវថាទាហានរបស់យើងមានចំនួនច្រើនចំណែកស្បៀងមានតែបន្តិចបន្តួចតើត្រូវចែកយ៉ាងណាឲ្យសមគ្នាទៅឆាវឆាវឆ្លើយថាចូលចែកបាយដល់ទាហានឲ្យតិចជាងមុនដើម្បីឲ្យរួចដល់ចប់សង្គ្រាមអងហៅសួរត្រឡប់ទៅវិញថាអញ្ចឹងតើទាហានមិនខឹងទេឬឆាវឆាវឆ្លើយថាចាំយើងដោះស្រាយដូច្នោះបានជាអងហៅត្រូវតែអនុវត្តតាមបញ្ជាដោយចែកបាយដល់ទាហានតែជាមុនលុយយប់ឡើងឆាវឆាវបានប្រើមនុស្សចំណិតឲ្យទៅលបស្ដាប់ទាហាននិយាយគ្នាទាហានទាំងឡាយបានបាក់កម្លាំងចិត្តនឹងនិយាយនិន្ទាឆាវឆាវចង់យកចិត្តទាហានដើម្បីឲ្យទាហានមានកម្លាំងចិត្តដណ្ដើមក្រុងឲ្យបានទើបហៅអងហៅមកចូលជួបរួចនិយាយថាយើងសូមរបស់ដែលលោកស្រឡាញ់ម្យ៉ាងដើម្បីយកចិត្តទាហានតើលោកឲ្យដែរទេអងហៅនិយាយថាខ្ញុំគ្មានរបស់អ្វីឲ្យលោកឧបរាជទេឆាវឆាវខ្សឹបប្រាប់ថាខ្ញុំសូមក្បាលរបស់លោកអងហៅភ្ញាក់ព្រឺតរួចនិយាយថាខ្ញុំមិនបានធ្វើខុសអ្វីឡើយហើយដូចម្ដេចបានជាលោកមហាឧបរាជកាត់ក្បាលខ្ញុំទៅវិញឆាវឆាវឆ្លើយថាលោកមិនបានខុសអ្វីទេប៉ុន្តែយើងគ្រាន់តែសុំក្បាលរបស់លោកដើម្បីឲ្យទាហានមានកម្លាំងចិត្តចំណែកប្រពន្ធកូននិងបពុរបស់លោកខ្ញុំនឹងចិញ្ចឹមថែរក្សាឲ្យបានល្អអងហៅមិនទាន់បានឆ្លើយផងឆាវឆាវប្រញាប់ហៅទាហានឲ្យចូលមកនាំគេទៅកាត់ក្បាលដុតឲ្យទាហានមើលព្រមទាំងស្រែកប្រកាសថាអងហៅមានកំហុសគឺលួចបន្លំបាយរបស់មហាឧបរាជហើយទាំងតំប្រាប់ឲ្យទាហានទាំងឡាយដែលស្រេកឃ្លានមកទទួលចំណែករបស់ខ្លួនទាហានដែលចាប់ផ្ដើមអស់កម្លាំងចិត្តព្រោះសេចក្តីស្រេកឃ្លាននៅមុននេះឥឡូវគ្រាន់តែដឹងដូច្នោះភ្លាមក៏សប្បាយចិត្តនិងមានកម្លាំងចិត្តឃ្លាវខ្លាទៅវិញនៅទីបំផុតឆាវឆាវបានប្រកាសឲ្យចូលដណ្ដើមក្រុងឲ្យបានក្នុងរយៈពេល3ថ្ងៃព្រមទាំងប្រកាសថាបើនរណាដកថយនឹងត្រូវកាត់ក្បាលចោលភ្លាមគណៈដែលកំពុងជញ្ជូនដីលុបគូទឹកដើម្បីឲ្យអាចចូលក្រុងបាននោះមានទាហាន2នាក់ត្រូវនឹងដុំថ្មដែលទម្លាក់មកពីលើកំពែងមានការឈឺចាប់យ៉ាងខ្លាំងទើបរត់ចេញមកឆាវឆាវឃើញដូចនោះក៏កាត់ក្បាលចោលភ្លាមមួយរំពេចធ្វើឲ្យទាហានដទៃទៀតមិនហ៊ានរត់គេចចេញព្រោះបើរត់ចេញប្រកាសជាដាច់ក្បាលមិនខានសម្រុកទៅខាងមុខទោះជាគ្រោះថ្នាក់ប៉ុន្តែអាចមានផ្លូវរួចខ្លួននៅទីបំផុតកងទាហានរបស់ឆាវឆាវក៏អាចចូលទៅក្នុងក្រុងបាននិងចាប់ខ្លួនមនុស្សនៅក្នុងក្រុងបានសម្រេចវិធីខ្ចីក្បាលមនុស្សដើម្បីបង្កើតកម្លាំងចិត្តដល់កងទ័ពនៅលើកនេះបានបង្ហាញឲ្យឃើញពីភាពខុសខើរបស់ឆាវឆាវក៏ពិតមែនប៉ុន្តែបើយើងសម្លឹងមើលមួយជ្រុងទៀតនេះជាយុទ្ធវិធីរបស់អ្នកគ្រប់គ្រងដែលកំពុងសម្លឹងគោលដៅច្រើនជាងការសម្លឹងត្រឹមតែបញ្ហាបន្តិចបន្តួចរបស់ខ្លួននៅគ្រានោះពេលឆាវឆាវអាចដណ្ដើមយកក្រុងបានជោគជ័យហើយយើងដឹងថាអ៊ុនសុតមិននៅក្នុងក្រុងទើបគេបញ្ជាឲ្យដុតក្រុងនោះចោលស្រូវអង្គដែលបានមកក៏យកទៅចែកឲ្យបណ្ដាទាហានគ្រប់គ្នាភាពភ័យរន្ធត់ដែលកើតឡើងនោះត្រូវបញ្ចប់ដោយលាភសក្ការៈនិងកិត្តិយសដែលបណ្ដាទាហានទទួលបានចំណែកអង្គសាវដែលបាត់បង់ជីវិតនោះឆាវឆាវបានទទួលចិញ្ចឹមប្រពន្ធកូនរបស់គេយ៉ាងល្អដើម្បីគោលដៅពេលខ្លះអាចត្រូវខាត់បងខ្លះប៉ុន្តែនឹងទទួលបានលទ្ធផលវិញតាមតម្រូវការសម្រាប់មេទឹកនំវិញចាត់ទុកថាសមនឹងតម្លៃដែលខំលះបង់ហើយនេះជាភាពដាច់ខាតមួយយ៉ាងរបស់ឆាវឆាវ